បិទជាសម្ណាងខាងណាស់បរិយមម្នាក់បានទិញខោអាវជជុះ២គីបចំណាយទឹកប្រាក់ត្រឹមតែ25ដុល្លារតែប៉ុណ្ណោះស្រាប់តែឆែកក្នុងហោប៉ៅអាវឃើញសុទ្ធតែលុយជាច្រើននៅក្នុងហោប៉ៅនោះផងដែរធ្វើឲ្យគាត់មានការភ្ញាក់ផ្អើលនិងរំភើបចិត្តជាខ្លាំងដោយជាប្រញាប់មិត្តបានជៀបហើយថាកាលពីពេលថ្មីថ្មីនេះមានរឿងរ៉ាវដែលគួរឲ្យភ្ញាក់ផ្អើលមួយ ពេញបណ្ដាញសង្គម Facebook តែម្ដងដោយបរិះមានសម្ដាម្នាក់ឈ្មោះថាអាដាមវ៉ាន់មហាន់ដែលរូបគាត់មានអាយុ30ឆ្នាំក្រុងនឹងរៀបចំបើកហាងលក់ខោអាវជូចមួយរូបគាត់ក៏បានសម្រេចចិត្តទៅកន្លែងដាលបោះដំខោអាវជូចមួយកន្លែងស្ថិតនៅប្រទេសម៉ាឡេស៊ីដោយបានទិញខោអាវជូចចំនួន2គីបកាលពីថ្ងៃទី13ខែមករាឆ្នាំ2019ឲ្យចំណាយ អោប្រ27ដុល្លារក្រោយពីគាត់បានដឹកខោអាវជូចដល់គាត់បានទៅពេញមកផ្ទះគាត់ក៏បានពិនិត្យមើលខោអាវណាល All All យកមកទុកស្រាប់តែគាត់បានកាយប៉ះចំអាវទៅមួយហើយក៏បានឆែកមើលឃើញប្របបលុយមួយក្នុងនោះមានលុយចំនួន20000រងគិត alloy no ស្មើនឹង4863ដុល្លារអាមេរិកលោកអាដាមក៏បានបង្ហោះរឿងដែលគាត់បានជួបប្រតិធាននេះចូលទៅកាន់គណនី Facebook របស់លោកហើយបានសរសេរថាខ្ញុំពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីឃើញលុយយ៉ាងច្រើនសន្ធឹកសន្ធាប់បែបនេះហើយខ្ញុំនឹងយកលុយទាំងនេះទៅពង្រីកអាជីវកម្មរបស់ខ្ញុំបន្ថែមទៀតត្រាប់តើមានអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនបានធ្វើការរិះគន់លោកអាដាមដោយបានចោទប្រកាន់មតិថាបើលុយនេះមានម្ចាស់លោកគូតែយុគលុយទាំងនោះប្រកលឲ្យម្ចាស់ដើមគេវិញហើយបើมันមានម្ចាស់ឬក៏มันអាចរកម្ចាស់ឃើញនៅទេអញ្ចឹងលោកគូតែប្រកលវាឲ្យទៅប៉ូលីសប៉ុន្តែក៏មានអ្នកនិយមលេងបណ្ដាញសង្គម Facebook មួយចំនួនក៏បានចូលរួមអបអរសាទរដល់លោកអាដាម ហើយក៏បានបញ្ចេញមតិថាលោកពិតជីសំនាងខាងណាស់ដោយចំណាយលុយទិញកៅអៅជួជូ2គីបអស់លុយត្រឹមតែ27ដុល្លារតែប៉ុណ្ណោះប៉ុន្តែអាចទទួលបានលុយមកវិញរាប់ពាន់ដុល្លារឯណោះនេះគឺជាព័ត៌មានដែលគួរឲ្យភ្ញាក់ផ្អើលមួយតក្កិនជាមួយនឹងបរិយោមានសំនាងខាងលើបានទិញកៅអៅជួជូ2គីបចំណាយលុយត្រឹមតែ27ដុល្លារតែប៉ុណ្ណោះដើម្បីបើកតូបលោក បើឲ្យជូជត្រាប់តែគាត់ឆែកមើលនៅក្នុងហូបបាវឲ្យ thom មួយក៏បានបើកមកឃើញតបបលុយមួយក្នុងនោះមានលុយជាច្រើនផងដែររហូតដល់ជាង4000ដុល្លារឯណោះតាកតងជាមួយនឹងពរណាមីនខាងលើនេះជាដទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណទស្សនិកជនប្រិយមិត្តអោកគ្នាដែលតាមដានពរណាមីននេះតាំងពីដើមរហូតមកដល់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាក្នុងវិលជួបគ្នានៅឱកាសក្រោយជាបន្តទៀត